្មែរអូស្ត្រាលីនឹងចាប់ផ្ដើមដុតរូបថតនិងរូបទិញមងលោកហ៊ុនសែនចាប់ពីថ្ងៃសៅរ៍ស្អែកនេះតទៅសមាជិកសភាអូស្ត្រាលីស្នើរដ្ឋាភិបាលអូស្ត្រាលីប្រាប់ទៅលោកហ៊ុនសែនឲ្យឈប់គម្រាមវាយបាតុករដល់ផ្ទះជាបន្ទាន់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សអះអាងថាការបោះឆ្នោតប្រសិទ្ធិគ្មានភាពស្របច្បាប់តាមលក្ខណៈប្រជាធិបតេយ្យសកម្មជនឈានមុខរបស់បកប្រឆាំងនៅកូរ៉េរងការគំរាមសម្លាប់ពីជនអនាមិករួមនឹងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីបាទខ្សែផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទជនច័ន្ទវុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាសមាជិកសភាអូស្ត្រាលីលោក Mark Butler ស្នើរដ្ឋាភិបាលអូស្ត្រាលីប្រាប់ទៅលោកហ៊ុនសែនឲ្យដកការគម្រាមវាយបាតុករទៅវិញជាបន្ទាន់ព្រោះថាការគម្រាមកំហែងបែបនេះគឺបំពានសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យដែលប្រទេសអូស្ត្រាលីប្រកាន់ខ្ជាប់មឹងម៉ាត់បំផុតលោក Mark Butler បញ្ជាក់ថាពលរដ្ឋខ្មែរអូស្ត្រាលីមានសិទ្ធិធ្វើបាតុកម្មដោយសន្តិវិធីដោយគ្មានការគម្រាមកំហែងណាមួយបានឡើយOver the last 24 hours Hun Sen កាលពី24ម៉ោងមុននេះលោកហ៊ុនសែនបានថ្លែងគម្រាមវាយដំជនជាតិអូស្ត្រាលីណាក៏ដោយឲ្យតែហ៊ានចូលរួមបាតកម្មប្រឆាំងនឹងវត្តមានរបស់លោកនៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ាននៅខែមីនាការគម្រាមកំហែងបែបនេះគឺมันអាចទទួលយកបានជាដាច់ខាតប្រជាពលរដ្ឋអូស្ត្រាលីបានសម្ដែងការមិនពេញចិត្តយ៉ាងខ្លាំងរួចទៅហើយចំពោះការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយជាចាប់ប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាដាក់ពន្ធនាគារដោយផ្អែកលើការប្រឌិតបទចោទទៅលើរូបលោកដោយគ្រាន់តែលោកថ្លែងជាសាធារណៈនៅប្រទេសអូស្ត្រាលីកាលពីច្រើនឆ្នាំកន្លងទៅហើយនឹងការរំលាយគណៈបកប្រឆាំងនិងការធ្វើទុកបុកម្នេញលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលជាដើមប្រជាពលរដ្ឋអូស្ត្រាលីពិតជាសម្ដែងការហួសចិត្តយ៉ាងខ្លាំងចំពោះទង្វើរបស់លោកហ៊ុនសែនដូច្នេះហើយទើបមានពលរដ្ឋខ្មែរជាច្រើននឹងចូលរួមតវ៉ាប្រឆាំងនឹងវត្តមានលោកហ៊ុនសែននៅខែមីនានោះខ្ញុំសូមផ្ញើសារនេះដោយផ្ទាល់ទៅលោកហ៊ុនសែនឲ្យលោកជ្រាបថាពលរដ្ឋអូស្ត្រាលីទាំងអស់មានសិទ្ធិបញ្ចេញមតិក្នុងការធ្វើបាតកម្មតវ៉ាដោយសន្តិវិធីដោយគ្មានការគំរាមកំហែងណាមួយនោះឡើយនេះគឺជាមូលដ្ឋានគ្រឹះដ៏រឹងមាំមួយនៃលទ្ធិប្រជាធិបតេយ្យនៅប្រទេសអូស្ត្រាលីដូច្នេះរដ្ឋាភិបាលអូស្ត្រាលីត្រូវតែបញ្ជាក់ឲ្យច្បាស់ទៅរបបលោកហ៊ុនសែនដើម្បីកុំឲ្យលោកហ៊ុនសែននៅមន្ទិលក្នុងរឿងនេះរដ្ឋាភិបាលអូស្ត្រាលីត្រូវប្រាប់ទៅលោកហ៊ុនសែនថាការគម្រាមកំហែងបែបនេះมันអាចទទួលយកបានជាដាច់ខាតហើយជាការចាំបាច់បំផុតដែលលោកហ៊ុនសែនត្រូវតែដកការគម្រាមវាយបាតុករនេះទៅវិញជាបន្ទាន់បាទកាលពីថ្ងៃទី21កុម្ភៈលោកហ៊ុនសែនខឹងសម្បារនឹងពលរដ្ឋខ្មែរអូស្ត្រាលីដែលគ្រងធ្វើបាតកម្មប្រឆាំងនឹងវត្តមានរបស់លោកដែលគ្រងទៅចូលរួមប្រជុំពិសេសអាស៊ានអូស្ត្រាលីលោកហ៊ុនសែនព្រមានមិនអត់អោនជាដាច់ខាតនរណាហ៊ានតវ៉ារហូតហ៊ានធ្វើរូបទិញមងតំណាងរូបលោកហើយហ៊ានដុតរូបទិញមងនោះចោលហើយបើហ៊ានធ្វើដូច្នោះលោកថានឹងតាមវាយដល់ផ្ទះសូមប្រាប់ទៅអាអ្នកត្រៀមធ្វើបាតកម្មមុខរបស់លោកឯងតើចាំជាកិត្តិយសនៃរដ្ឋាភិបាលរបស់លោកឯងប៉ុន្តែណៃនោះជាសេរីភាពរបស់ឯងតែណៃកុំភ្លេចថាខ្ញុំក៏មានប្រជាជននៅក្រៅប្រទេសគាំទ្រហើយជួបរាប់រយអ្នកច្រើនជាងចំជានិច្ចកាលខ្ញុំទៅតាណាក៏ដោយអ្នកធ្វើបាតកម្មមានប្រមាណជា 10% នៃអ្នកដែលមកជួបខ្ញុំតែប៉ុណ្ណោះហើយទៅធ្វើទៅស្រែកទៅណាស្រែកទៅប៉ុន្តែសូម5កុំដុតរូបអីសោះដុតរូបអញតាមដល់ផ្ទះឯងប្រាប់ហើយមកចំណាំធ្វើបាតកម្ម2013អត់ហ៊ានណាសម្ដេចកាឡាហោមប្រាប់ទៅទូតអាមេរិកថាអេដាមប្រាប់ពួកអ្នកធ្វើបាតកម្មស្រុកខ្មែរអបិយជំនឿស្រុកខ្មែរអបិយជំនឿបើហ៊ានតែធ្វើរូបហើយដុតរូបច្បាស់ជាមានរឿងហើយខ្ញុំប្រោប្រាច់ពេលហ្នឹងបើហ៊ានតែធ្វើរូបអហើយទីវោរូបខ្ញុំយកទៅរត់អញតាមវាយដល់ផ្ទះហើយប្រាប់ហើយអានេះយើច្បាស់សិទ្ធិរបស់ឯងមាន
បើសិតតែឯងមានសិតដុតគេគេមានសិតវាយណែឯងមានមានតោះហើយអានឹងសិតទៅសិតមកណែប្រើដល់ហឹងសាលឺអីរូបកាយគេហើយណែណែចាត់ទុកថាអានឹងរូបហូតតែហើយយកទៅដុតតាមដល់ផ្ទះអតិកបុយោរបស់បាទសាគំរាមនេះក៏រងប្រតិកម្មយ៉ាងចាស់ដៃដែរពីនាយកប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch គឺលោក Brett Adam ដោយលោកចាត់ទុកថាសម្ដីលោកហ៊ុនសែនឆ្លុះបញ្ចាំងឲ្យឃើញពីភាពជាអ្នកដឹកនាំបែបជាជើងកាងដ៏សាហាវនិងគ្រោះថ្នាក់បំផុតដែលប្រជាពលរដ្ឋខ្មែរនៅអូស្ត្រាលីនិងប៉ូលីសអូស្ត្រាលីមិនត្រូវឲ្យរួចខ្លួននោះឡើយលោកថាមកទល់ពេលនេះដែលប្រជាពលរដ្ឋខ្មែរនៅអូស្ត្រាលីអាចដាក់ពាក្យប្តឹងលោកហ៊ុនសែនទៅស្ថាប័នប៉ូលីសអូស្ត្រាលីហើយអាជ្ញាធរអូស្ត្រាលីត្រូវតែចាត់ការរឿងនេះឲ្យបានខ្លាំងក្លាបំផុតបាទតាកតងទៅនឹងគម្រោងធ្វើបាតកម្មប្រឆាំងលោកហ៊ុនសែនក្នុងគ្រាដែលលោកចូលរួមកិច្ចប្រជុំកំពូលអាស៊ាននៅពាក់កណ្ដាលខែមីនានេះវិញដែរចៅហ្វាយក្រុងដេនដនងនៃប្រទេសអូស្ត្រាលីដើមកំណើតខ្មែរលោកជាយូហូននៅក្នុងបទសម្ភាសន៍មួយជាមួយលោកកបផ្សាយនៃបណ្ដាញផ្សព្វផ្សាយ SK Media មានប្រសាសន៍ថាបន្ទាប់ពីលោកបានលើការគម្រាមតាមវាយដល់ផ្ទះជនណាដែលដុតទីងមងតំណាងឲ្យលោកហ៊ុនសែនលោកសូមអំពាវនាវឲ្យពលរដ្ឋខ្មែរអូស្ត្រាលីរួមគ្នាធ្វើរូបទិញមោងនិងផលិតរូបថតលោកហ៊ុនសែនឲ្យច្រើនដើម្បីដុតឲ្យបានកាន់តែច្រើនខ្ញុំមែនតើទៅវាដូចជាចង់សើចជាមួយនឹងសម្ដេចហ៊ុនសែនពីព្រោះអីខ្ញុំពីដើមមកខ្ញុំមិនដែលបានធ្វើបាតកម្មអ្វីដោយហិង្សាទេគឺមិនដែលសោះយើងធ្វើបាតកម្មច្រើនដងទោះបីធ្វើបាតកម្មនៅអាណាបេឡាប្រឆាំងជាមួយលោកហ៊ុនម៉ាណែតទោះបីយើងធ្វើបាតកម្មប្រឆាំងនឹងថ្ងៃច័ន្ទពណ៌ខ្មៅឬក៏ធ្វើបាតកម្មផ្សេងផ្សេងទៀតហ្នឹងគឺយើងមិនដែលដាច់ខាតធ្វើអ្វីដោយហិង្សាយើងតែងតែទៅជំរាបដល់ប៉ូលីសឲ្យគេមកជួយការពារយើងឥឡូវហ្នឹងលោកហ៊ុនសែនយើងដឹងចំណុចច្បាស់ហើយសម្ដេចហ៊ុនសែនគាត់បានខឹងណាស់បើអ្នកណាដុតរូបថតគាត់ឬធ្វើរូបថតគាត់ជាទីងមងអីហ្នឹងរួចហើយនាំគ្នាដុតហ្នឹងអញ្ចឹងបងប្អូនខ្មែរយើងទាំងអស់គួរតែសប្បាយរីករាយហើយនឹងនាំគ្នាដុតតទៅទៀតពីព្រោះអីបើសិនជាយើងមិនដុតដូចជាយើងទាំងអស់គ្នានឹងខ្លាចគាត់ណាស់កុំភ្លេចថានេះគឺជាប្រទឹកដីអូស្ត្រាលីជាប្រទេសអូស្ត្រាលីជាប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យនៅទីនេះប៉ូលីសគេមិនគ្រប់គ្រងគេមិនការពារអាអ្នកដែលដេរិឆានដេញដើរតែទៅវៃគេអាអ្នកមនុស្សយងយងខ្នងហើយនឹងអាពួកអាខ្មែរក្រហមដែលដើរទៅវៃគេនឹងទេបាទបាទលោកជាយូហុនបញ្ជាក់ថាក្នុងនាមលោកជាចៅហ្វាយក្រុងលោកធ្លាប់មានទំនាក់ទំនងជាមួយមនុស្សគ្រប់ប្រភេទរួមទាំងក្រុមជនទាំងឡាយណាដែលគាំទ្រគណៈបកប្រជាជនកម្ពុជាផងលោកថាក្រុមអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជានៅអូស្ត្រាលីយ៉ាងហោចណាស់ក៏យល់ពីច្បាប់ទម្លាប់នៃប្រទេសអូស្ត្រាលីមិនមែនចេះតែធ្វើតាមលោកហ៊ុនសែនដែលលោកថាកាន់អំណាចបែបពួកខ្មែរក្រហមនោះឡើយលោកហ៊ុនសែនជាអតីតខ្មែរក្រហមដូច្នេះឥឡូវនឹងដល់គាត់ចាស់ទៅគាត់យកអារបៀបប្រើប្រាស់របស់គាត់នឹងវិធានការរបស់គាត់នឹងពីខ្មែរក្រហមមកដែលធ្លាប់កាប់សម្លាប់ប្រជាជនខ្មែរយើងហើយដែលធ្លាប់ធ្វើបាបធ្វើទុកបុកម្នេញប្រជាជនខ្មែរយើងយកមកប្រើគាត់បានយកអារបៀបដែលថាអត់មកតាមវាយតាមផ្ទះអីហ្នឹងខ្ញុំជឿជាក់ថាចំពោះបងប្អូនខ្មែរយើងទោះបីជាចូលទៅក្នុងគណៈបកលោកហ៊ុនសែនក្តីគណៈបក CPP ក្តីដែលមានទីលំនៅរស់នៅក្នុងប្រទេសអូស្ត្រាលីនេះគ្មានអ្នកណាគេធ្វើតាមទេហើយពួកអស់ហ្នឹងគឺខ្ញុំស្គាល់ច្បាស់ណាស់ខ្ញុំស្គាល់ច្បាស់ណាស់ខ្ញុំធ្លាប់មានតំណែងតំណងជាមួយគ្នាពីមុនមកក៏វាច្បាស់លាស់ដែរអ្នកអស់ហ្នឹងគឺជាមនុស្សគេត្រឹមត្រូវគេគឺជាមនុស្សគេដោយសុចរិតយុត្តិធម៌ដែលគេមិនដែលទៅធ្វើអ្វីមកបំពៀនទៅលើរូបកាយរបស់អ្នកណាទេដូច្នេះរឿងអីបានអ្នកអស់ហ្នឹងសុកចិត្តទៅចូលគុកជំនួសលោកហ៊ុនសែនខ្ញុំដូចជាមិនជឿហើយម្យ៉ាងទៀតបើលោកហ៊ុនសែនគាត់យកអាព
ួកអាជួបសម្លាប់នៅស្រុកខ្មែរយកមកប្រើប្រាស់នៅក្នុងរដ្ឋវីកតូរីយើងនេះខ្ញុំជឿថាយកមកអត់បានការទេបង្ខាត់លុយក្បាលហោះទេបាទចំពោះសម្ដីគម្រាមរបស់លោកហ៊ុនសែនទៅលើបាតុករអូស្ត្រាលីលោកជាយូហុនមានប្រសាសន៍ថាលោកនឹងដាក់ពាក្យប្តឹងទៅអាជ្ញាធរមានសមត្ថកិច្ចអូស្ត្រាលីដើម្បីចាត់ការលោកហ៊ុនសែនតាមច្បាប់ពេលដែលលោកចុះមកជន់ទឹកដីអូស្ត្រាលីខ្ញុំបានតំណាក់តំណងជាមួយនឹងអេស៊ីអូជាមួយនឹងគិញសម្ងាត់របស់សហព័ន្ធដើម្បីឲ្យរៀបចំឲ្យហើយស្រេចគេបានសួរខ្ញុំថាតើពួកអនឹងខូខើទេខ្ញុំបានជម្រាបគេថាពីម្សិលមិញថ្ងៃនេះគឺថាជម្រាបគេនៅទីស្នាក់ការសមាគមខ្ញុំប្រាប់ថាពួកនឹងខូខើណាស់ដូច្នេះសុំឲ្យលោកប្រយ័ត្នហើយសុំឲ្យលោកជួយការពារនៅផ្នែកខាងសន្តិសុខទៅដល់ពួកយើងខ្ញុំដែលទៅធ្វើបាតកម្មផងដល់លោកហ៊ុនសែនគាត់ខឹងខ្លាំងពេកដោយសារថាລະបៀបដឹងថាបើកាលណាដុករូតថតគាត់មិនបានហ្នឹងគឺខ្ញុំសប្បាយចិត្តមែនតែនទៅពីព្រោះខ្ញុំវាមិនដឹងកលាចំណុចខ្សោយរបស់ហ៊ុនសែនហ្នឹងតែដុករូតថតមិនបានសោះដូច្នេះតើលោកហ៊ុនសែនមានចំណុចអីខ្សោយទៀតមើលសុំអាណិតមេត្តាប្រាប់ខ្ញុំផងដើម្បីខ្ញុំយកទៅអនុវត្តដូច្នេះអាការដែលដុករូតថតនេះគឺចាប់ពីថ្ងៃនេះទៅខ្ញុំសុំអំពាវនាវដល់បងប្អូនខ្មែរយើងបើមានរូបថតហ៊ុនសែនយកមកគូសរួចហើយចាប់ដុតចាប់តាំងពីថ្ងៃនេះតទៅបាទគឺយើងកុំចាំបាច់ដល់មកដល់ថ្ងៃមកហ្នឹងគឺចាំយើងប្រឡែងឲ្យមែនតែនដុតគ្រប់គ្នាហ្មងបាទឲ្យឃើញថាអ្នកដែលនៅប្រទេសអូស្ត្រាលីគេស្រឡាញ់លោកហ៊ុនសែនខ្លាំងណាស់គ្នាគាត់ហ្នឹងអីក៏គេមិនស្រឡាញ់គេចង់ទៅស៊ីតើឲ្យគេស៊ីហ្វ្រីណាឲ្យលុយគេដូច្នេះអ្នកណាក៏គេចង់ទៅដែរមិនបាច់បច្ចេកពលកម្មបានលុយមិនបាច់បច្ចេកអស់ថវិកាបានទៅស៊ីទៅផឹកណាស្រួលហ្នឹងអញ្ចឹងហើយបានតែខ្ញុំពីព្រឹកមិញនេះទៀតមានបងប្អូនខ្មែរមកគឺបាននិយាយប្រាប់ខ្ញុំថាខ្ញុំលើកមុនខ្ញុំអត់ចង់ទៅបាតកម្មទេអ៊ំឥឡូវហ្នឹងខ្ញុំត្រូវតែទៅហើយដោយសារលឺសូថាតអ្នកដេញទៅបាតកម្មត្រូវគេវាយអីចង់ទៅសាកលោមើលមើលតើមានណាមកវាយខ្លះបាទដូច្នេះបងប្អូនទាំងអស់គ្នាកុំចាញ់សម្លុតអាមេខ្មែរក្រហមនឹងឯសោះកុំចាញ់សម្លុតយើងទាំងអស់គ្នាយើងស្អប់ខ្មែរក្រហមឥឡូវហ្នឹងប្រទេសកម្ពុជាយើងត្រូវដឹកនាំដោយមេខ្មែរក្រហមដែលរបៀបខ្មែរក្រហមទី2ហ្នឹងគឺចាញ់មកទៀតហើយបាទគឺតាមវាយគេដល់ផ្ទះអាហ្នឹងហើយអំពើហ្នឹងគឺជាអំពើខុសខើបាទនៅថ្ងៃសៅរ៍ទី24កុម្ភៈស្អែកនេះក្រោយពីមានការជួបជុំទទួលស្វាគមន៍គ្រួសារលោកបណ្ឌិតកែមលីរួចហើយអ្នកចូលរួមពិធីស្វាគមន៍ក៏នឹងនាំគ្នាដុតរូបថតលោកហ៊ុនសែនចំនួនជាង100សន្លឹកនិងដុតរូបទីញមោងលោកហ៊ុនសែនចំនួន2ផងក្រុមបាតកោពីទីក្រុងមែលប៊នឲ្យដឹងថាពេលដែលពួកគេដុតរូបថតនិងរូបទីញមោងនោះពួកគេក៏នាំគ្នាពាក់អាសយដ្ឋានបញ្ជាក់ទីលំនៅពិតប្រាកដរបស់ពួកគេបង្ហាញឲ្យគេឯងឃើញគ្រប់គ្នាដើម្បីបញ្ជាក់ថាពួកគេមិនខ្លាចលោកហ៊ុនសែនតាមវាយពួកគេដល់ផ្ទះនោះឡើយអ្វីខ្លះដែលត្រូវស្វែងយល់ពីកម្ពុជាកម្ពុជាស្ថិតក្នុងចំណាត់ថ្នាក់មិនមានសេរីភាពដូចគ្នានឹងក្រុមប្រទេសប្លុកកុម្មុយនីសចិនរុស្ស៊ីកូរ៉េខាងជើងនិងវៀតណាមពលរដ្ឋកម្ពុជាស្ថិតក្នុងចំណោមប្រជាជនសរុបជិត3000លាននាក់កំពុងរស់នៅក្នុងប្រទេសមិនមានសេរីភាពពិន្ទុសរុបផ្នែកសេរីភាពរបស់កម្ពុជា30ពិន្ទុដែលពិន្ទុ0មានន័យថាមានសេរីភាពតិចតួចបំផុតនិងពិន្ទុ100មានន័យថាមានសេរីភាពបំផុតសេរីភាពនៅកម្ពុជាកំពុងមាននិន្នាការធ្លាក់ចុះដោយសារការបង្ក្រាបទៅលើអ្នកនយោបាយប្រឆាំងអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការរឹតបន្តឹងសេរីភាពលើបណ្ដាញអ៊ីនធឺណិត
បាទអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចោទប្រកាន់អ្នកវិភាគនយោបាយឯករាជ្យលោកបណ្ឌិតឡៅម៉ុងហៃថាជាអ្នកប្រមាថព្រះមហាក្សត្រនៅសប្តាហ៍នេះលោកបណ្ឌិតឡៅម៉ុងហៃលើកឡើងថាព្រះមហាក្សត្រយាងចេញទៅក្រៅស្រុកពេលមានចម្រងចម្រាស់ច្បាប់ផ្ដន់ទាទោសអ្នកប្រមាថព្រះមហាក្សត្រដើម្បីទុកឲ្យមន្ត្រីរបបលោកហ៊ុនសែនចុះហត្ថលេខាលើច្បាប់នេះលោកសុកអេសានចាត់ទុកថាអត្ថាធិប្បាយរបស់លោកឡៅម៉ុងហៃជាការនិយាយជំនួសព្រះមហាក្សត្រកាលប្រមាណនិយាយខុសពីការពិតណាព្រះអង្គទៅក្នុងចេតនាល្អទេគឺទៅពិនិត្យសិរីសុខភាពឲ្យមូលហេតុដែលថាព្រះអង្គទៅគិតខ្លួនវិញណាអាហ្នឹងវាខុសគ្នាអញ្ចឹងណាហើយគាត់បានដំណឹងពីបកគោលណាឬមួយគាត់បានស្មានទេបើគាត់បានស្មានខុសអាហ្នឹងគាត់ប្រមាថហើយអាហ្នឹងចាំមានចោតហ្មងអាហ្នឹងអញ្ចឹងជាការប្រមាថព្រះមហាបាទអាស៊ីសេរីនៅមិនទាន់អាចសុំការឆ្លើយតបពីលោកបណ្ឌិតឡៅម៉ុងហៃបាននៅឡើយទេនៅថ្ងៃទី23ខែកុម្ភៈនេះព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីបានយាងចេញពីប្រទេសកម្ពុជាកាលពីថ្ងៃទី22ខែកុម្ភៈម្សិលមិញដើម្បីទៅពិនិត្យព្យាបាលព្រះរោគនៅក្រុងប៉េកាំងដោយគ្មានកំណត់ពេលយាងចូលប្រទេសវិញនោះឡើយអ្នកនាំពាក្យសមាគមអាត់ហុកលោកសឹងសែនករណាចោទសួរថាតើការវាយតម្លៃនៃការប្រមាថព្រះមហាក្សត្រនៅពេលនេះលោកសុកអេសានយកអ្វីមកជាសំអាងលោកព្រួយបារម្ភចំពោះការចោទប្រកាន់លើអ្នកធ្វើការងារសង្គមពីសំណាក់គណៈបកកណ្ដាលអំណាចខណៈអ្នករិះគន់រដ្ឋាភិបាលមួយចំនួនត្រូវរបបលោកហ៊ុនសែនចាប់ខ្លួននិងចោទប្រកាន់ជាបន្តបន្ទាប់សេចក្តីព្រៀងច្បាប់ដែលដាក់ទោសអ្នកប្រមាថព្រះមហាក្សត្រដែលត្រូវបានព្រឹទ្ធសភាអនុម័តហើយនឹងត្រូវប្រមុខស្ដីទីប្រកាសឲ្យប្រើនាពេលឆាប់ឆាប់ខាងមុខនេះមិនបានកំណត់ឲ្យជាក់លាក់នៅអ្វីដែលហៅថាការប្រមាថព្រះមហាក្សត្រនោះឡើយដែលប្រកាសនេះអាចចាត់ទុកដែលប្រកាសនេះអាចទុកឱកាសឲ្យស្ថាប័នអនុវត្តច្បាប់បកស្រាយភាពចន្លោះប្រហោងនេះតាមអំពើចិត្តដើម្បីផលប្រយោជន៍នយោបាយដល់បកកាន់អំណាចឬដើម្បីប្រើប្រាស់ដាក់គំនាបទៅលើសម្លេងប្រឆាំងកន្លងមកអ្នករិះគន់ធ្លាប់លើកឡើងថានៅកម្ពុជាមានតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេដែលធ្លាប់រិះគន់ស្ដេចជាសាធារណៈបាទលោកនាងជាទីមេត្រីក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សនៅថ្ងៃសុក្រទី23កុម្ភៈនេះអះអាងថាការបោះឆ្នោតជ្រើសរើសប្រធានសភាថ្ងៃ25កុម្ភៈខាងមុខនេះនឹងមិនអាចចាត់ទុកថាមានភាពស្របច្បាប់តាមលក្ខណៈប្រជាធិបតេយ្យបាននោះឡើយអង្គការនេះសង្កត់ធ្ងន់ថាមូលហេតុដោយសារតែការរំលាយគណៈបកប្រឆាំងធំជាងគេគឺគណៈបកសង្គ្រោះជាតិនិងការរដ្ឋបិទសិទ្ធិសេរីភាពជារួមនៅកម្ពុជាជាបន្តបន្ទាប់នៅរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះរបបក្រុងភ្នំពេញនឹងរៀបចំឲ្យមានការបោះឆ្នោតប្រសិទ្ធិនៅថ្ងៃអាទិត្យទី25កុម្ភៈនេះដោយគ្មានការចូលរួមពីគណៈបកសង្គ្រោះជាតិប្រធានក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សលោក Charles Santiago ថ្លែងនៅក្នុងសេចក្តីប្រកាសព័ត៌មានថាការបោះឆ្នោតប្រសិទ្ធិនេះគឺជារឿងរ៉ាវដ៏គួរឲ្យអាម៉ាស់មួយសម្រាប់របបលោកហ៊ុនសែនលោកថាលោកហ៊ុនសែនបានផ្លាស់ប្ដូរក្រិតក្រមនៃការប្រកួតប្រជែងតាមរយៈការបោះឆ្នោតដោយស្មារតីឲ្យទៅជាស្ថានភាពប្រកួតប្រជែងមួយដែលធ្វើឲ្យស្ថាប័នប្រសិទ្ធិមិនអាចខ្លាយជាស្ថាប័នដែលឆ្លុះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរលោកបន្តថាស្ទើរតែប្រកាសទៅហើយដែលគណៈបកប្រជាជនកម្ពុជានឹងទទួលជ័យជំនះទាំងស្រុងនៅក្នុងការបោះឆ្នោតនេះហើយថាក្តីសង្ឃឹមណាមួយដែលចង់ឲ្យស្ថាប័ននេះលែងជាស្ថាប័នដែលចាំតែប្រថាប់ត្រានោះគឺបានរលាយសាបសូន្យបាត់អស់ទៅហើយអង្គការនេះរិះគន់ថាស្ថាប័នប្រសិទ្ធភាពនៅកម្ពុជានេះគ្រាន់តែជាស្ថាប័នដែលរំលឹកឲ្យឃើញពីការដែលប្រទេសកម្ពុជាធ្លាក់ផុងចូលកាន់តែជ្រៅទៅក្នុងរបបផ្ដាច់ការទាំងស្រុងតែប៉ុណ្ណោះបាទឆ្លើយតបទៅនឹងការចោទប្រកាន់នេះអគ្គលេខាធិការគូជូបលោកទីបនីថាបន្ទោសម្ដីលោកហ៊ុនសែនថាកម្ពុជាមិនត្រូវការប្រទេសណាជាងកម្ពុជាទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតខ្លួនឯងនោះឡើយទោះយ៉ាងណាក៏យើងនៅមានប្រទេសនិងមានស្ថាប័នច្រើនទៀតដែលនៅសហការជាមួយគូជូបនៅបន្តការងារនេះហើយសូមបញ្ជាក់ច្បាស់ថាការបោះឆ្នោតនៅប្រទេសយើងប្រទេសយើងឯករាជ្យមានអធិបតេយ្យភាពត្រឹមត្រូវហើយសំខាន់បំផុតយើងរៀបចំការបោះឆ្នោតឲ្យបានត្រឹមត្រូវតាមច្បាប់តាមនីតិវិធីរបស់យើងហើយច្បាប់និងនីតិវិធីនៃការរៀបចំរបស់កោះជបហ្នឹងក៏យើងផ្អែកលើលក្ខខណ្ឌអន្តរជាតិសម្រាប់រៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែរ
ណាដោយការបោះជាការបោះឆ្នោតប្រជាធិបតេយ្យដែរអញ្ចឹងទេការរៀបចំរបស់យើងធ្វើការសម្រេចឲ្យមានការទទួលស្គាល់មានការយល់ព្រមត្រឹមត្រូវតាមច្បាប់និងយល់ព្រមពីប្រជាពលរដ្ឋយើងគឺជាការចប់ហើយព្រោះថាយើងធ្វើការបោះឆ្នោតសម្រាប់ប្រទេសយើងមិនមែនដើម្បីបំពេញចិត្តអ្នកណាទេបាទសហរដ្ឋអាមេរិកនិងអឺរ៉ុបបានសហភាពអឺរ៉ុបបានផ្អាកផ្ដល់ជំនួយការបោះឆ្នោតទាំងស្រុងដល់កម្ពុជាអាមេរិកនិងអាល្លឺម៉ង់ក៏បានផ្អាកទិដ្ឋាការមន្ត្រីរបបលោកហ៊ុនសែននិងក្រុមគ្រួសារមិនឲ្យទៅជន់ទឹកដីរបស់ពួកគេដើម្បីសម្ដែងការមិនពេញចិត្តដែលរបបលោកហ៊ុនសែនបានសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបាទលោកនាងជាទីមេត្រីក្រសួងមហាផ្ទៃអះអាងថានឹងមិនស៊ើបអង្កេតករណីបែកធ្លាយរឿងអំពើហិង្សាផ្លូវភេទការជួញដូរផ្លូវភេទនិងការបង្ករបួសស្នាមលើតារាស្រីមួយចំនួនពីសំណាក់លោកហ៊ុនម៉ាណីនោះឡើយអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានប្រាប់អាស៊ីសេរីថាសមត្ថកិច្ចនឹងមិនខ្វល់អំពីព័ត៌មានបែកធ្លាយតាមបណ្ដាញសង្គមករណីអំពើហិង្សាផ្លូវភេទរបស់លោកហ៊ុនម៉ាណីនោះឡើយខ្ញុំមិនមានវិធានការទេហើយមិនចាត់ទុកជាព័ត៌មានដែលត្រូវយើងមកពិចារណាទេយើងណាស់ក៏បានច្បាប់កម្ពុជានៅតែរសារដើម្បីការពារជាពលរដ្ឋកម្ពុជាបាទកន្លងមកសមត្ថកិច្ចតែងចេញមុខស៊ើបអង្កេតនឹងថ្កោលទោសករណីចោទប្រកាន់មន្ត្រីបកប្រឆាំងដែលមានស្នេហាត្រីកោននិងឈានដល់ប្តឹងតុលាការហើយតុលាការកាត់ទោសមន្ត្រីបកប្រឆាំងឲ្យជាប់ពន្ធនាគារទៀតផងក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook សង្គមស៊ីវិលនិងអ្នកនយោបាយសង្ស័យថាលោកហ៊ុនម៉ាណីអាចជាប់ពាក់ព័ន្ធនឹងបទអូក្រិដ្ឋដែលទាមទារឲ្យលោកចេញមុខបកស្រាយបាទលោកនេះពេលនេះកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញដោយផ្ទាល់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទការគំរាមកំហែងនិងការធ្វើទុកបុកម្នេញលើសម្លេងប្រឆាំងបានរីករាលដាលយ៉ាងខ្លាំងរហូតដល់ទឹកដីកូរ៉េដល់សហរដ្ឋអាមេរិកដល់ប្រទេសអូស្ត្រាលីយុវជននិងជាសកម្មជនឈានមុខរបស់បកប្រឆាំងមួយរូបនៅប្រទេសកូរ៉េខាងត្បូងកំពុងរងការគំរាមដល់អាយុជីវិតពីបុរសមិនស្គាល់អត្តសញ្ញាណម្នាក់ដែលទូរស័ព្ទគំរាមសម្លាប់លោកទោះជាយ៉ាងនេះក្តីជននោះបានព្យាយាមភ្ជាប់សារគម្រាមនេះទៅនឹងសារគម្រាមតាមចាប់និងបាញ់សម្លាប់យុវជនមួយរូបទៀតដែលមានរហស្សនាមថាអាសង្ហាដែលមិនញញើតក្នុងការរិះគន់របបដឹកនាំរបស់លោកហ៊ុនសែនបាទឥឡូវនេះខ្ញុំបាទនឹងភ្ជាប់ទូរស័ព្ទតាមបណ្ដាញវីដេអូ Skype ទៅយុវជនមួយរូបគឺលោកយឹមស៊ីណុនដែលជាជនរងគ្រោះក្នុងកំពើគម្រាមសម្លាប់នេះតាមរយៈប្រព័ន្ធវីដេអូ Skype ហើយពេលនេះលោកនៅឯទីក្រុងក្បែរក្រុងសេអ៊ូលនៃប្រទេសកូរ៉េជម្រាបសួរលោកយឹមស៊ីណុនបាទជម្រាបសួរលោកជនយ៉ាត់បាទមិនដែរបន្ទាប់ពីខ្ញុំបាទបានឃើញថាមានការគម្រាមតាមទូរស័ព្ទអីសម្បើមណាសម្លាប់លោកយឹមស៊ីណុនផងតើមកដល់ពេលនេះមានអារម្មណ៍បែបណាដែរសម្រាប់ខ្ញុំវាជាអារម្មណ៍ធម្មតាទេប៉ុន្តែភរិយារបស់ខ្ញុំគាត់ភ័យទាំងវិយុគមិញមកដោយសារតែទៀតភ្លឺយើងកំពុងតែសម្រាប់លងលក់ប៉ុន្តែមានទូរស័ព្ទ call មកវាចម្លែកខុសពីធម្មតាជាធម្មតាខ្ញុំមិនសូវមានទូរស័ព្ទពីក្រៅប្រទេសមកជាលេខក្រៅប្រទេសមកទេបាទប៉ុន្តែយុគនេះចៃដន្យទូរស័ព្ទលើកទី1ខ្ញុំមិនដឹងខ្លួនប៉ុន្តែលើកទី2ហ្នឹងភរិយារបស់ខ្ញុំក៏បានដាស់ឲ្យខ្ញុំងើបហើយលើកទៅក៏និយាយគាត់ថាយើងជម្រាបសួរតែប៉ុណ្ណឹងគឺបុគ្គលម្នាក់នោះបាននិយាយតាក់ទងនឹងបញ្ហាឯចាំបាននេះតាក់ទងនឹងការចង់បាញ់សម្លាប់មួយនោះហើយឯចេញមកបាញ់ឯងសម្លាប់ឯងនៅប្រើវិសាអញ្ចឹងខ្ញុំគិតថាដំបូងខ្ញុំគិតថាហើយជាកលោមានបងប្អូនខ្មែរនៅក្រៅប្រទេសគាត់ខ្វាយខ្វល់ឬគាត់បារម្ភអំពីបញ្ហាតាក់ទងជាមួយនឹងយុវជនម្នាក់សង្ហាដែលមានការគំរាមពីបុរសម្នាក់កាលពីដើមសប្តាហ៍នោះបាទអញ្ចឹងខ្ញុំក៏សួរថាលោកពូខលមកពីណាដែរ
គាត់ក៏នៅតែនិយាយភាសាដដែលដូចនេះយើងពេលនោះក៏ផ្ដាច់ទូរស័ព្ទជាមួយគ្នាតែម្ដងទៅបាទអញ្ចឹងដំបូងខ្ញុំគិតថាវាជារឿងធម្មតាប៉ុន្តែក្រោយពេលខ្ញុំងើបមកវានៅមើលមើលដែរដោយសារតែយើងកំពុងតែគេងប៉ុន្តែគ្រួសាររបស់ខ្ញុំគាត់បានស្ដាប់ច្បាស់យើងខ្ញុំទៅទៀតព្រោះគាត់នៅក្បែរខ្ញុំយកខ្ញុំចាប់តាមគិតថានេះវាមិនមែនជារឿងអ្នកសួរសុំទោសបាទជាការគម្រាមមួយនៅទៅលើរូបខ្ញុំទៅវិញពួកឯងទាញនិយាយឲ្យខ្ញុំចេញមកដើម្បីបាញ់សម្រាប់ឲ្យខ្ញុំមានអារម្មណ៍ថាតក់ slot ដែរនៅពេលនោះក្រោយពេលបានតាប់រឿងបែបនេះបាទបាទហើយជាលំអិតតែម្ដងគាត់គម្រាមនឹងគម្រាមយ៉ាងម៉េចដែរទីមទីឲ្យឈប់ធ្វើនេះឈប់ធ្វើនោះចាំបានយុបិញដោយសារតែខ្ញុំប្រើទូរស័ព្ទ iPhone វាមិនមាន record សម្ដែងទៅពេលដែលយើងនិយាយគ្នាបាទវាចាំសុំឲ្យខ្ញុំក៏សោកស្ដាយរយៈពេលនិយាយប្រហែលជា1នាទីហើយដំបូងគឺអត់មានជម្រាបសួរក្នុងលក្ខណៈថាយើងស្គាល់គ្នាសួរសុខទុក្ខទេគឺគ្រាន់តែហៅមកខ្ញុំជម្រាបសួរគឺនិយាយឲ្យចាំទេការដែលចង់បាញ់អាមួយនោះឲ្យចេញមកឲ្យចេញមកអញបាញ់សម្រាប់តែម្ដងអញ្ចឹងមានតែពាក្យប្រមាថម៉ាត់ហ្នឹងដែលគាត់និយាយចំពោះខ្ញុំបាទទាញខ្ញុំចេញគ្រូសាស្ត្ររបស់ខ្ញុំគាត់ភ័យដែរនៅពេលដែលលឺបែបនេះគាត់ស្ទុះមកក្បែរគាត់សួរថានរណាទៀតហ្នឹងលេខពីណាមកខ្ញុំថាលេខក្រៅប្រទេសទេប៉ុន្តែខ្ញុំមិនសូវផ្ដោតអារម្មណ៍នៅក្រោយពេលរយៈពេល10នាទីក្រោយមកក៏ខ្ញុំចាប់ដើមគិតឡើងវិញតើហេតុបានជាបរិមម្នាក់នេះនិយាយពាក្យពេចន៍បែបនេះមកកាន់ខ្ញុំក្រោយពេលគិតឡើងចុះឡើងចុះឡើងខ្ញុំគិតថាបើជាអ្នកដែលសួរសុខទុក្ខសុខទុក្ខធម្មតាគេត្រូវការនិយាយសួរពីដើមហេតុជំរាបសួរពីអ្នកពីណោះប៉ុន្តែនេះជាលក្ខណៈមួយគឺសម្លេងគំរាមខ្លាំងខ្លាំងតែម្ដងបាទបាទតាមពិតលោកស៊ីណុនដើម្បីនិយាយឲ្យធូរទ្រូងតិចទៅមិនមែនតែលោកស៊ីណុនទេដែលទទួលការគម្រាមលោកបានជ្រាបហើយលោកនាយករដ្ឋមន្ត្រីម្សិលមិញម្សិលមួយថ្ងៃនេះក៏គម្រាមតាមវាយក្រុមបាតកោដល់ផ្ទះបើសិនជាហ៊ានធ្វើបាតកម្មហើយដុតរូបលោកជាដើមសំបីតែខ្ញុំបាទផ្ទាល់ដែលជាអ្នកធ្វើការនៅអាស៊ីសេរីនេះក៏មិនមែនលោកហ៊ុនសែនគម្រាមតែម្ដងទេប៉ុន្តែប្រហែលជាមេគាត់គម្រាមហើយកូនចៅកប៉ិចកប៉ុកអាមីអាថោងកូនក្អាត់កូនហ៊ីងអីហ្នឹងក៏ចេញមកគម្រាមតាមចាប់តាមវាយតាមបាញ់អីដែរហើយលហូតដល់ជំរុញថាសូមឲ្យចាក់សម្ដីរបស់លោកនឹងផងឥឡូវនេះខ្ញុំបាទគ្រាន់តែចាក់សម្ដីដែលគេមកគម្រាមខ្ញុំបាទផ្ទាល់នេះផងដែរដើម្បីជូនប្រជាពលរដ្ឋអ្នកស្ដាប់ហើយឲ្យស៊ីណូនបានស្ដាប់ថាតាមពិតហ្នឹងមានការគម្រាមហ្នឹងនិន្នាការនៃការគម្រាមហ្នឹងគឺថាចាប់ផ្ដើមគ្រប់គ្នាគ្រប់កន្លែងទាំងអស់នៅប្រទេសណាក៏មានការគម្រាមកំហែងដល់ផ្ទាល់ដែរបាទនេះគឺជាសម្ដីរបស់លោកអ្នកនាំពាក្យក្រសួងមហាផ្ទៃខៀវសុភ័ក្រដែលគម្រាមខ្ញុំបាទបាទជុំជុំនេះមកដល់នឹងលេខ1ក៏មានចាំតែគិតលើអានឲ្យតែមកឯណាមកឲ្យមកក្បែរក្បែរនឹងចាប់យកឲ្យដល់ផ្ទះទៀតយកមកនេះយកវាទៅស្វាត់មកក្បែរទៅយកឲ្យដល់ដល់ក្នុងយមមកក្បែរអាចធ្វើបានហើយនេះមែនទេហើយជាក្បែរតាក្បែរវិញក្បែរវាពុនមិនមកវាគួរផ្លាស់គ្នាទេតែយ៉ាងណាយកតាមយកដល់ផ្ទះជុំចាំបត់មួយនៅក្នុងទីក្បែរហើយក្រាប់ក្បែរអីផ្លាស់ហើយចាប់យូរតាបើទៅចាប់វិញបានឯនោះកងតិចពេលលោកឯងមិនចាំបាច់ទៅណាទេគាត់ថាណៃមកឲ្យវាគាត់បានណៃមកទៅណាក៏គិតទៅយកបានយកបានយកដល់ផ្ទះសាកមើលឡើយខ្ញុំសាកមើលខ្ញុំសាកមើលចោលខ្មែរទៅបានតាខ្លោះខ្មែរចាំជំនាញបត់វាត្រង់គាត់យកចោលខ្សែចុះខ្លោះខ្មែរចាំក៏ឡៃជំនាញបត់ទៅដាក់ទៅអមរិកទៅខ្សែចុះទៅដល់ទីនោះមិនជីវជួជាកាត់ឬមិនជួទៅជុំមកណៃគូរលោកជាចង់ណៃចង់ណៅងរអីដាក់លើរលេដាក់គ្នាទេទីពោះក៏ខ្មែរមើលទៅជាខ្មែរដែរគេលូស៊ីបឺទៅបានលុយបានកាក់ប្រាក់ដុល្លារទៅភ្លេចបោកភ្លេចបោកភ្លេចតាមស្នោតភ្លេចអីច្រឡំជូក្តាមហីតែជិតមានបុនចូលចាក់ច្រឡំក្តាមហីក្តាមស្រែមកប្រឡងចូលចាក់ស៊ីតាគាត់ទៅចាប់ភ្លេចក្តាមខ្លែងហីវិញបាទពាក្យចាស់បុរាណខ្មែរថាសម្ដីសជាតិមយាតសពូជហើយខ្ញុំនឹងមិនមានពាក្យអ្វីតបតទេទុកឲ្យពាក្យពេចន៍ទាំងនេះឆ្លោះបញ្ចាំងពីពុជពងវងត្រកូលរបស់អ្នកនិយាយទៅចុះក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយចុះខ្ញុំបាទឆ្លៀតឱកាសនេះសូមអរគុណលោកភីខៀវសុភ័ក្រជាទីគោរពដែលបានចំណាយពេលវេលាតាមដានដឹងពីចំណីដែលជាចំណងចំណូលចិត្តរបស់ខ្ញុំនោះគឺសម្លម្ជូរក្តាមស្រែដែលជួនកាលគេហៅថាសម្លខួក្តាមបាទជម្រាបលោកតាមត្រង់ទៅចុះគឺក្នុងគោលបំណងខិតខំថែរក្សាក្តាមស្រែខ្មែរឲ្យគង់វងនេះហើយដែលយើងខ្ញុំទាំងអស់គ្នារួមទាំងសកម្មជនបរិស្ថាននិងពល
លរដ្ឋភាគច្រើនដទៃទៀតខិតខំបំពេញការងារទាំងឡាយដែលពួកយើងកំពុងធ្វើរាល់ថ្ងៃនេះបាទលើងាកមកស៊ីណុនវិញម្ដងស៊ីណុនឮហើយតាមពិតនឹងគឺថាមានគេចេញមុខនឹងគឺថាគម្រាមតាមចាប់គម្រាមតាមដាក់ខ្នោះគម្រាមតាមវាយអីនឹងគឺថាគ្រប់កន្លែងទាំងអស់ដូច្នេះស៊ីណុនមិនមែនជាមនុស្សតែឯងតែម្នាក់ឯងទេក៏ប៉ុន្តែគ្រាន់តែយ៉ាងណាក៏ដោយចុះតើនៅពេលដែលមានការគម្រាមនឹងហើយស៊ីណុនមានវិធានការអីដែរបានប្តឹងទៅអាជ្ញាធរនៃប្រទេសកូរ៉េខាងត្បូងដែលស៊ីណុនកំពុងតែនៅនឹងដែរទេក្រោយពេលខ្ញុំវិភាគលើសាច់រឿងនេះហើយខ្ញុំជំនាញដំបូងខ្ញុំបានប្រាប់ទៅក្រុមការងាររបស់ខ្ញុំនៅក្នុងក្រុម Facebook ក៏បានដឹងមុនគេបងអស់ពួកយប់ជ្រៅទៅហើយហើយព្រលឹមឡើងខ្ញុំបានតាក់ទងរាជការទៅប្រាប់អាជ្ញាធរប្រចាំនៅតំបន់នេះដើម្បីឲ្យគាត់ធ្វើការស៊ើបអង្កេតបន្ថែមទៅលើលេខទូរស័ព្ទដែលខ្ញុំសែនជួយជាមួយឲ្យជាមួយគាត់ហ្នឹងវាបូករួមជាមួយនឹងបញ្ហាកាលពីមួយអាទិត្យមុនពីការគម្រាមរបស់បុគ្គលម្នាក់មកលើយុវជនម្នាក់នោះផងដែរដូច្នេះដោយសារតែលេខបរទេសវាមិនលេខនៅក្នុងប្រទេសកូរ៉េអញ្ចឹងការស៊ើបអង្កេតការស្វែងរកផាត់យើងទីត្រូវការពេលវេលាបន្តិចបន្តួចដែរបាទបាទចុះរឿងម្នាក់ទៀតដែលគេស្គាល់ថាជាមនុស្សដែលឃើញរូបថតថតជាមួយនឹងលោកហ៊ុនម៉ាណែតឃើញថតជាមួយនឹងលោកហ៊ុនសែនអីផងនោះដូចជាឈ្មោះកងប៊ុនទូនឹងដែលថានឹងទៅកូរ៉េដើម្បីបាញ់យុវជនឈ្មោះអាសង្ហានឹងតើមកដល់ពេលនេះយ៉ាងម៉េចដែរទេឬសូថាបានប្តឹងទៅដល់អាជ្ញាធរកូរ៉េខាងត្បូងហើយគេមានចាត់ចែងអីទេមកដល់ពេលនេះមានដំណឹងអីចុងក្រោយទេបាទគេបានតាក់ទងមកខ្ញុំដែរខ្ញុំតាមពិតខ្ញុំបានរាយការណ៍ជាផ្ទាល់មាត់ទៅអាជ្ញាធរព្រោះជារឿងនេះវាស្មើនឹងរឿងភេរវកម្មមួយដែរបាទគម្រាមសម្លាប់ភ័យបរិហោះជាសាធារណៈបែបនេះខាងកូរ៉េគេបានតាក់ទងមកខ្ញុំសួរព័ត៌មានបច្ចុប្បន្នបន្ថែមថាតើមានអាប់ដេតអីពីខ្មែរមកទេហើយដល់ពេលយើងសាកសងគ្នាយើងប្រាប់បដងគ្នាទៅពីព័ត៌មានខ្លះខ្លះគាត់ហ៊ូចិត្តមិនថាគាត់ទីមួយងឿងឆ្ងល់ថាបើមកតាមយន្តហោះក៏មិនអាចកាន់អាវុធមកតាមអីជាមួយបានដែរហើយបើសិនធ្វើក្នុងវិបត្តិនេះគឺបុគ្គលអាចនឹងចូលនៅក្នុងបញ្ជីភេរវកម្មប្រចាំនៅក្នុងបញ្ជីខ្មៅមួយជាជនភេរវករមួយហើយដូច្នេះប៉ុន្តែគាត់បានសន្យាថាបាច់បារម្ភព្រោះនៅប្រទេសកូរ៉េសម្រាប់សុវត្ថិភាពនឹងវាមិនមានជាបញ្ហាចោលទេគាត់ធានាទៅលើសុវត្ថិភាពរបស់បងប្អូននេះទេកុំឲ្យមានការភ័យខ្លាចអីមកបាទតាមការពិតទៅតើយុវជនបរោះកងប៊ុនទូនេះការពិតនឹងមកកូរ៉េមែនឬមួយក៏គ្រាន់តែបង្ហាញរូបថតគាត់ទៅប្រទេសណាទេឬមួយធ្វើដំណើរក្នុងស្រុកទេប៉ុន្តែបង្ហាញរូបថតមានសៀតកភ្លើងខ្លីអីនឹងកប៉ៅនឹងផងនៅចកេះនឹងផងហ្នឹងតើដឹងច្បាស់ទេថាប្រកាសជាមកកូរ៉េមែនឬមួយគ្រាន់តែបង្ហាញបង្អើលទេបាទខ្ញុំតាក់ទងព័ត៌មាននេះខ្ញុំមិនច្បាស់ដែរដោយសារតែយើងមើលបានឃើញតាមរយៈបណ្ដាញសង្គមដូចគ្នាប៉ុន្តែតាមការបង្ហើបរបស់អញ្ញាតោគាត់ថាបរិមាណមិនទាន់បានចូលដល់ទឹកដីកូរ៉េនៅឡើយទេដូច្នេះវាអាចជាសារគម្រាមមួយពីប្រទេសកម្ពុជាគាត់ថាបានដោយសារតែយើងមិនបានដឹងច្បាស់ណាបាទនិយាយពីអារម្មណ៍របស់ពលករទៅវិញពលករនៅកូរ៉េខាងត្បូងនឹងតាមពិតនឹងឃើញហាក់ដូចជាផលផុសណាក្នុងការដែលយកចិត្តទុកដាក់នៅស្ថានភាពនៅប្រទេសកម្ពុជាយកចិត្តទុកដាក់ទៅបញ្ហារំលោភសិទ្ធិមនុស្សនៅកម្ពុជាអីជាដើមបន្ទាប់ពីមានការគម្រាមកំហែងផ្ទួនពីសំណាក់យុវជនបរោះកងប៊ុនទូនេះហើយជាពិសេសឥឡូវនេះមានការគម្រាមកំហែងដល់ស៊ីណុនតាមទូរស័ព្ទនេះផងដែលជាមេដឹកនាំពលករមួយនៅប្រទេសកូរ៉េខាងត្បូងនេះតើពួកគាត់មានទស្សនៈបែបណាដែលមានការភ័យខ្លាចមានការរៀតថយនៅសកម្មភាពរបស់ពួកគាត់ដែរឬទេអរគុណសម្រាប់ការមើលឃើញរបស់ខ្ញុំបងប្អូនយើងនៅទីនេះគាត់មិនមានការតក់ស្លុតអីទេតាមពិតគាត់មិនខ្លាចហើយក៏មិនតក់ស្លុតដែរដោយសារតែស្ថានភាពបែបក្នុងសង្គមរបស់យើងគឺវាដើរដល់ចំណុចមួយដែលយើងគិតថាវាអាក្រក់មែនទែនហើយបាទសំទុះពលរដ្ឋរបស់យើងក៏មិនអាចទ្រាំមើលស្ថានភាពបែបនេះបានដែរហើយជាពិសេសបងប្អូនយុវជននៅកូរ៉េនេះគឺមានភាពផុសផុលខ្លាំងណាស់តាក់ទងនឹងការហ៊ាននិយាយការពិតហ៊ាននិយាយរិះគន់ពីការដឹកនាំហើយពួកគាត់បដិញ្ញាចិត្តហើយឃើញបងប្អូនខ្លះមានការប្រមូលផ្ដុំគ្នាការពិភាក្សាគ្នាដើម្បីចង់ធ្វើបាតកម្មអីជាដើមដើម្បីប្រឆាំងទៅទៀតប៉ុន្តែ
ខ្ញុំគិតថាការធ្វើបាតុកម្មប្រឆាំងទៅលើករណីនេះមួយវាហាក់បីដូចជាបង្ហាញពីភាពមួយមិនល្អប្រមាណទេនៅក្នុងឆាកអន្តរជាតិដោយសារតែយើងជាពលរដ្ឋខ្មែរដូចគ្នាហើយយើងមកឆ្លោះប្រកែកគ្នាយើងខំគ្នានៅលើឆាកអន្តរជាតិទៅលើករណីគូខើបែបនេះខ្ញុំគិតថាការតវ៉ាការប្រឆាំងណាមួយដើម្បីទាមទារទៅលើបញ្ហាជាតិហ្នឹងវាជារឿងដែលខ្ញុំក៏គ្រប់គ្រងប៉ុន្តែបើយើងប្រឆាំងនៅក្នុងគោលបំណងបុគ្គលឬក៏រឿងបែបនេះខ្ញុំគិតថាវាមិនទាន់ដល់កម្រិតយើងអាចត្រូវធ្វើបានបាទបាទចុះឃើញមានការអំពាវនាវពីអ្នកដែលនៅក្រៅប្រទេសថាសូមឲ្យអ្នកនៅក្រៅប្រទេសដើម្បីតតាំងទៅនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថាអ្នកក្រៅប្រទេសជាពិសេសគាត់សម្ដៅទៅប្រទេសអូស្ត្រាលីដែលថាហ៊ានធ្វើបាតកម្មរហូតដល់ការដុតទីងមួងផងនោះគាត់នឹងតាមវាដល់ផ្ទះហើយបន្ទាប់មកទៀតនឹងមានការទៀមទាឲ្យនាំគ្នាធ្វើរូបទីងមួងដុតរូបទីងមួងឯនោះជាដើមតើស៊ីណូនមើលឃើញថាសន្ទុះនៃពលករខ្មែរនៅអេកូរ៉េខាងត្បូងហ្នឹងទទួលយកយ៉ាងណាដែរពួកគេនឹងអាចនាំគ្នាចេញមកធ្វើរូបទីងមួងដើម្បីដុតរូបទីងមួងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងដែរទេអរគុណខ្ញុំមានការអោកស្ដាយនៅពេលដែលត្រាក់នាំកម្ពុជាមួយហើយគាត់ប្រើប្រាស់ភាសាតាមពិតវាជាចរិតរបស់គាត់ទៅហើយយើងបានដឹងជាសាធារណៈនៅពេលដែលគាត់មានអារម្មណ៍មិនល្អគាត់តែងតែនិយាយគាត់តែងតែនិយាយគាត់តែងតែវិបហាអានេះអានោះវាជាគំរូអាក្រក់សម្រាប់ថ្នាក់ដឹកនាំសម្រាប់ប្រតិកម្មជាតិរបស់យើងបាទក្នុងពិភពលោកក៏មានអ្នកដឹកនាំណាបែបនេះដែរប៉ុន្តែនៅក្នុងប្រទេសកូរ៉េវិញខ្ញុំជាទូទៅខ្ញុំយល់ឃើញថាបើយើងគិតអំពីផលប្រយោជន៍ចំណេញប្រជាប្រិយភាពផ្នែកនយោបាយសម្រាប់ខាងប្រឆាំងការនាំគ្នាដុតរូបដុតទីមុងដែលតបទៅនឹងការពមៀនរបស់គាត់ដើម្បីជាអលិយការសងសឹកផ្នែកនយោបាយវាជារឿងមួយដែលត្រឹមត្រូវប៉ុន្តែបើសិនជាយើងនិយាយអំពីប្រយោជន៍ជាតិខ្ញុំគិតថាការដុតពេញមុំនេះក៏វាមិនមែនជារឿងមួយសម្រាប់ប្រយោជន៍ជាតិយើងដែរព្រោះអីវាបើបានបង្កឲ្យមានកណ្ដិភាពបែកបាក់ជាតិទៅវិញទៀតហើយខ្ញុំមើលឃើញថានៅពេលណាដែលបើគាត់ធ្វើខុសគាត់មនុស្សអាក្រក់ទៅហើយគាត់ធ្វើទង្វើអាក្រក់ទៅហើយហើយបែរជាយើងខំប្រឹងព្យាយាមធ្វើទង្វើអាក្រក់តាមគាត់វាដូចនឹងគាត់ទៅដែរដូច្នេះខ្ញុំសូមបញ្ជាក់ឡើងវិញថានៅក្នុងប្រទេសក្រៀមត្បូងសម្រាប់ខ្ញុំផ្ទាល់មានគោលបំណងណាមួយដើម្បីធ្វើការដុតទីមុំអីនោះទេប៉ុន្តែវាជាចំហរបស់ខ្ញុំប៉ុន្តែបើបងប្អូនពលរដ្ឋដទៃទៀតគាត់មានសិទ្ធិពេញលេញគាត់គិតថាការធ្វើនេះត្រឹមត្រូវចំណេញទៅលើផ្នែកនយោបាយសម្រាប់បកប្រឆាំងឬក៏សម្រាប់ប្រជាពលរដ្ឋទូទៅដែលមិនពេញចិត្តលោកហ៊ុនសែនគាត់ចង់ឌឺគាត់ចង់ធ្វើឲ្យលោកហ៊ុនសែនឈឺចិត្តថែមទៀតអាហ្នឹងការធ្វើទីងមុខដុតការជួបជុំគ្នាការអីហ្នឹងខ្ញុំគិតថាជារឿងមួយដែលល្អដែរប៉ុន្តែបើសិនយើងនិយាយអំពីប្រយោជន៍ជាតិវិញវាហាក់បីដូចជាមិនគួរណាធ្វើនោះទេបាទបាទអរគុណស៊ីណូនដែលបានផ្ដល់ទស្សនៈអំពីរឿងក្តៅកគុកនេះប៉ុន្តែយ៉ាងណាក៏ដោយចុះចំពោះស៊ីណូនខ្លួនឯងដើម្បីការពារសុវត្ថិភាពក្រៅតែពីប្តឹងទៅអាជ្ញាធរហើយតើធ្វើអ្វីទៀតទេដើម្បីសុវត្ថិភាពខ្លួនឯងឬមួយក៏ភ័យខ្លះដែរទេរស់នៅកូរ៉េខាងត្បូងហើយមានខ្មែរចេញចូលច្រើនមន្ត្រីរដ្ឋាភិបាលអាចចេញចូលបានចុះឡើងនឹងតើមានភ័យបារម្ភអីខ្លះទេហើយធ្វើយ៉ាងណាដែរដើម្បីសុវត្ថិភាពតាមពិតទៅមនុស្សគ្រប់រូបតែងតែមានការភ័យខ្លាចសម្រាប់ការគម្រាមកំហែងណាមួយខ្ញុំភ័យខ្លាចខ្លះដែរប៉ុន្តែខ្ញុំមិនតក់ស្លុតទេព្រោះអីខ្ញុំមិនរស់នៅទីនេះទៅហើយហើយខ្ញុំជឿថាប្រទេសកូរ៉េដែលជាប្រទេសជាតីមួយមានច្បាប់ពិតប្រាកដច្បាស់លាស់បើសិនខ្ញុំជឿជាក់លើការការពារសុវត្ថិភាពសម្រាប់ខ្ញុំក្តីឬសម្រាប់បុគ្គលដទៃទៀតឬក៏ជាប្រជាជនកូរ៉េដទៃទៀតខ្ញុំជឿថាខ្ញុំយកទុកចិត្តទៅលើរដ្ឋាភិបាលរបស់កូរ៉េដែលគេនឹងមិនដោយឲ្យមានបញ្ហាកើតឡើងណាមួយសម្រាប់ទៅលើបញ្ហានយោបាយក៏ដូចជាការបញ្ហាគម្រាមកំហែងមកលើពួកខ្ញុំដែលជាសកម្មជនអ្នកប្រឆាំងឬក៏ធ្វើការដើម្បីទាមទារលទ្ធិជីវតៃសម្រាប់ប្រទេសកម្ពុជានោះទេហើយទោះបីយ៉ាងណាក៏យើងនៅតែបារម្ភយើងត្រូវតែប្រយ័ត្នប្រយែងនៅកាដាហើយខ្ញុំនឹងបកស្រាយរីការប្រាប់ទៅអង្គការសហវិជាតិអង្គទូតដទៃទៀតតាមរយៈថ្នាក់ណែនាំដែលគាត់ជួយអន្តរាគមន៍ផ្សេងៗក្នុងការផ្ដល់ជាដំណឹងទុកជាមុនក្រែងលោមានបញ្ហាណាមួយកើតឡើងដោយយុទ្ធហេតុបាទបាទអ
អរគុណស៊ីណុនដែលបាននៅដល់ពាក់កណ្ដាលអាធិធិចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងនៅពេលនេះហើយសូមឲ្យស៊ីណុនទទួលបាននៅសវត្ថិភាពហើយកុំឲ្យមានគ្រោះកាចអីប៉ះពាល់ដល់ស៊ីណុននិងគ្រួសារបាទសូមអរគុណនិងសូមជម្រាបលាទៅត្រឹមនេះអរគុណលោករិទ្ធិបុត្រអរគុណបាទជម្រាបលាបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសាន្ត